ទស្សនិកជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិក្រុម PSG បានចាញ់ការប្រកួតជាលើកទី2ក្នុងលីកកំពូលបារាំងលីកអងក្រោមថ្មីជើងក្រុមម៉ាក់សៃថែមទាំងកីឡាករណេម៉ាទទួលបានកាតក្រហមទៀតក្រុមការពីតំណែងជើងឯក Paris Saint-Germain បានបរាជ័យពីប្រកួតផ្ទុំផ្ទួននៅថ្ងៃបើកឆាកលីកកំពូលបារាំងលីកអងរដូវកាលថ្មីឆ្នាំ 2020-2021 ក្រោមថ្មីជើងក្រុមម៉ាក់សៃក្នុងលទ្ធផល 1-0 ហើយខ្សែប្រយុទ្ធណេម៉ាត្រូវបានពិន័យកាតក្រហមថែមទៀតនៅរាត្រីថ្ងៃអាទិត្យទី13ខែកញ្ញាឆ្នាំ2020លោកថូម៉ាស់ ថុយឆែលអ្នកចាត់ការទូតក្រុម Paris Saint-Germain បានធ្វើការកោះហៅកីឡាករសំខាន់ៗចូលរួមក្រុមវិញហើយនៅតែធ្វើមិនបានសម្រេចដដែលពីការប្រកួតពីរលើកក្នុងជើងទី1រដូវកាលថ្មីនេះបន្ថែមលើការបរាជ័យ 1-0 ក្រោមថ្មីជើងរបស់ក្រុម Leeds កាលពីសប្តាហ៍ទី1កីឡាករ Tarwins ជាអ្នករបានគ្រាប់បាល់ជ័យជំនះឲ្យក្រុមភឿ Marseille នៅនាទី31ក្រោយទទួលបានពីមិត្តរួមក្រុម Dimitri Payet រហូតដល់ចប់ការប្រកួតពេញម៉ោង90នាទីនាកីឡាដ្ឋាន Parc des Princes ក្នុងជំនួបដ៏ស្វិតស្វាញរវាងក្រុមខ្លាំងទាំងពីរនេះអញ្ញាកណ្ដាលបានចាយកាតអស់ទៅ5គ្រាដែល PSG ទទួលបាន3កាតក្នុងនោះកីឡាករ Brazil Neymar ផងដែរដែលធ្វើឲ្យរូគីខកខានមួយប្រកួតបន្ទាប់ពេល PSG ប៉ះក្រុមម្ចាស់ផ្ទះ Nice នៅថ្ងៃទី20ខែកញ្ញាឆ្នាំ2020ខាងមុខនេះផងដែរ